Money makes nobody happy. លុយមិនអាចធ្វើនរណាម្នាក់សប្បាយចិត្តនោះទេ But it gives you freedom to choose. ប៉ុន្តែវាឲ្យមនុស្សមានសេរីភាពក្នុងការជ្រើសរើស And when you are free to choose, នៅពេលដែលអ្នកមានសេរីភាពក្នុងការជ្រើសរើស of course you feel happy យើងនឹងមានអារម្មណ៍សប្បាយ because you are the boss of your money. ពីព្រោះយើងគឺជាមេគ្រប់គ្រងលុយ If you have money, you have the freedom to choose where to work. បើសិនជាបងប្អូនមានលុយបងប្អូនមានសេរីភាពក្នុងការជ្រើសរើសថានឹងធ្វើការនៅទីណា You can choose in what house you want to live. អ្នកជ្រើសរើសក្នុងការផ្ទះណាដែលចង់រស់នៅ What motor you want to drive. ម៉ូតូឬក៏យានយន្តណាដែលអ្នកចង់បើកបរ What you want to eat. អ្វីដែលអ្នកចង់ញ៉ាំ Where you want to eat. តើចង់ញ៉ាំនៅទីណា What you want to wear. អ្វីដែលយើងចង់ស្លៀកពាក់ Money gives you the freedom to choose where you want to go. លុយឲ្យអ្នកមានសេរីភាពក្នុងការជ្រើសរើសថានឹងទៅទីណា I want you to understand the bank system. នៅក្នុងមេរៀននេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងអំពីប្រព័ន្ធធនាគារតើប្រព័ន្ធធនាគារដំណើរការយ៉ាងដូចម្តេច Because if you understand the bank system, បើសិនជាអ្នកទាំងអស់គ្នាដឹងពីប្រព័ន្ធធនាគារ you will become a money boss. ហើយអ្នកនឹងក្លាយជាមេគ្រប់គ្រងលុយ And today we're going to talk about how to set a financial goal. ហើយថ្ងៃនេះផងដែរយើងនឹងរៀនតាក់ទងជាមួយនឹងការដាក់គោលដៅសម្រាប់ថវិកាដែរ It's not about how much money you have, វាមិនមែនសំដៅទៅលើថាតើយើងមានលុយប៉ុន្មាននោះទេ but it's about how you manage what you have. ប៉ុន្តែគឺជាការដែលយើងចេះគ្រប់គ្រងនៅអ្វីដែលយើងមាន Money has the power to make you a slave, លុយអាចមានអំណាចធ្វើឲ្យអ្នកក្លាយជាទាសករបាន but you can be the master and make money your servant. ប៉ុន្តែអ្នកអាចធ្វើជាចៅហ្វាយហើយឲ្យលុយក្លាយជាអ្នកបម្រើអ្នកវិញ Why is the bank rich? ហេតុអ្វីបានជាធនាគារមាន Why does the bank always have money? មិនក៏ធនាគារមានលុយរហូតចឹង Because there is some sad people, ពីព្រោះមានមនុស្សខ្លះដែលអត់សប្បាយចិត្ត and they think about, I want to have a new motor like my friend, ហើយគាត់គិតថាអូខ្ញុំចង់បានម៉ូតូដូចមិត្តភក្តិខ្ញុំដែរ but I don't have any money. ប៉ុន្តែខ្ញុំអត់មានលុយសោះ And then someone tells you, ហើយមានម្នាក់ប្រាប់ខ្ញុំថាប្រាប់អ្នកថា the bank has money, so you can borrow money for your motor from the bank. លុយធនាគារមានលុយអញ្ចឹងអ្នកអាចទៅខ្ចីលុយធនាគារសម្រាប់ម៉ូតូបាន Oh, that's an idea, so I will borrow money from the bank to buy a motor now. អញ្ចឹងយើងគិតថាអូប្រហែលល្អអញ្ចឹងខ្ញុំទៅខ្ចីលុយពីធនាគារហើយខ្ញុំនឹងទៅទិញម៉ូតូ But the bank says you have to pay back a lot more. ប៉ុន្តែធនាគារនិយាយថាអ្នកត្រូវបង់វិញច្រើនជាងមុន So your $2,000 motor អញ្ចឹងម៉ូតូតម្លៃ$2,000របស់ is now suddenly $3,000. ខ្លាយទៅជាម៉ូតូតម្លៃ$3,000វិញ And that's why the bank is rich. ដូច្នេះហើយនេះជាមូលហេតុដែលធ្វើឲ្យធនាគារមាន Because people want something now, ព្រោះមនុស្សចង់បានអ្វីឥឡូវនេះ and just because they did not save, ប៉ុន្តែដោយសារតែគាត់អត់បានសន្សំ they need to pay a lot more. ដូច្នេះពួកគាត់ត្រូវការបង់បន្ថែមជាច្រើនទៀត I hope you will understand, because the bank is happy if you loan money. ខ្ញុំគិតថាបងប្អូនពីព្រោះធនាគារនឹងសប្បាយនៅពេលដែលយើងខ្ចីលុយធនាគារ I want to explain to you the power of interest. ខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីកម្លាំងនៃការ If you have money at home, let's say $1,000, បើសិនជាយើងមានលុយនៅផ្ទះឧទាហរណ៍ថា$1,000 and you put it inside your pillow, ហើយយើងដាក់នៅក្រោមខ្នើយ the $1,000 will stay $1,000 as long as you have it. អញ្ចឹង$1,000គឺនៅតែ$1,000ទោះបីជាយើងមានប៉ុណ្ណាក៏ដោយ But if you put the $1,000 in the bank, តែបើសិនជាយើងយក$1,000ទៅដាក់ក្នុងធនាគារ the bank will give you interest. ធនាគារនឹងឲ្យការប្រាក់ដល់អ្នក And if you keep it in the bank,
បើសិនជាអ្នកយកលុយនឹងទុកនៅក្នុងធនាគារ your money will grow. នោះលុយរបស់អ្នកនឹងកើន Don't keep your money at home, កុំទុកលុយនៅផ្ទះ but use the power of interest. ប៉ុន្តែប្រើកម្លាំងនៃការប្រាក់ This is what the banks don't want you to know. នេះគឺជាអ្វីដែលធនាគារអត់ចង់ឲ្យអ្នកដឹង And I want to show you with this what the power of interest can do for you. ហើយនេះគឺជាការ show ដែលយើងគណនាអំពីថាតើកម្លាំងឬអំណាចនៃការប្រាក់ហ្នឹងយ៉ាងដូចម្ដេច Let's say you have $1,000 in your bank account. ឧទាហរណ៍ថាយើងមាន$1,000នៅក្នុងធនាគាររបស់យើង And you don't add anything. ហើយយើងអត់បាច់យកលុយទៅដាក់ថែមទៀតទេ And you keep it in the bank for 10 years. បន្ទាប់មកទុកនៅក្នុងធនាគារហ្នឹងរយៈពេល10ឆ្នាំ So $1,000 you put in the bank. អញ្ចឹងអ្នកដាក់$1,000នៅក្នុងធនាគារ You keep it in there and don't touch it for 10 years. ទុកនៅក្នុងហ្នឹងកុំប៉ះរយៈពេល10ឆ្នាំ And there is some banks here that will give you 7%. ហើយនៅមានធនាគារខ្លះដែលគេឲ្យការប្រាក់យើងរហូតដល់7% This is what will happen. នេះនឹងមាននេះអ្វីដែលនឹងកើតឡើង The green is the interest. យើងឃើញដំបូងគឺពណ៌បៃតងហ្នឹងគឺជាការប្រាក់ And in the beginning it's not so much. ពណ៌បៃតងដំបូងអត់សូវច្រើនទេ But you get interest on the interest because it stays on the bank. ប៉ុន្តែយើងបានការប្រាក់លើការប្រាក់ពីព្រោះលុយរបស់យើងនៅក្នុងធនាគារ And after 10 years, ហើយបន្ទាប់ពីរយៈពេល10ឆ្នាំ the bank has given you $1,010 interest. អញ្ចឹងធនាគារនឹងឲ្យអ្នក$1,010ជាការប្រាក់ Your bank balance will be $2,010. អញ្ចឹងគណនេយ្យរបស់អ្នកនឹងមាន$2,010នៅក្នុងធនាគារ without doing anything. ដែលយើងមិនចាំបាច់ធ្វើអីទាំងអស់ You just put it in the bank and it will double in 10 years. គ្រាន់តែយកទៅដាក់នៅក្នុងធនាគារហើយលុយទាំងអស់នោះនឹងទ្វេគុណនៅក្នុងរយៈពេល10ឆ្នាំ This is what the bank does not want you to know. នេះគឺជាអ្វីដែលធនាគារអត់ចង់ឲ្យអ្នកដឹង Why are smart people rich? ហេតុអ្វីបានជាអ្នកឆ្លាតខ្លាយជាអ្នកមាន Because they have a little money and they want to buy land and a house. ពីព្រោះដោយសារតែគាត់មានលុយតិចក៏ប៉ុន្តែគាត់ចង់បានផ្ទះចង់បានដី But they don't have the money. ប៉ុន្តែពួកគាត់អត់មានលុយទេ But they say, I will not take a loan from the bank. គាត់និយាយថាខ្ញុំអត់ខ្ចីលុយធនាគារទេ I will put my dream on hold. ខ្ញុំនឹងទុកក្តីសម័យខ្ញុំមកកណ្ដប់សិន And I will put money in the bank. ហើយខ្ញុំនឹងយកលុយទៅដាក់នៅក្នុងធនាគារ I continue to wait and to work and send more money in the bank every month. ខ្ញុំព្យាយាមក្នុងការធ្វើការហើយរងចាំហើយដាក់លុយក្នុងធនាគាររហូត And the account in the bank will grow and grow and grow. ហើយលុយនៅក្នុងធនាគារនឹងកើនឡើង And then when the smart person is old, ហើយនៅពេលដែលមនុស្សដែលឆ្លាតហ្នឹងគាត់ចាស់ he doesn't need to ask the children for support. គាត់មិនចាំបាច់សួរសុំកូនចៅដើម្បីឲ្យជួយផ្គត់ផ្គង់នោះទេ Because he will take the money he saved plus the interest and buy his house. ពីព្រោះគាត់នឹងយកលុយដែលគាត់បានសន្សំបូកបន្សំជាមួយនឹងការប្រាក់ដែលគាត់ទទួលបានទៅទិញផ្ទះ Because he has grown the money over the years. ពីព្រោះដោយសារតែគាត់បានបង្កើនលុយរបស់គាត់តាមឆ្នាំដែលគាត់បានសន្សំ So there's two kinds of people in the world. អញ្ចឹងមានមនុស្សពីរប្រភេទនៅលើโลกនេះ The ones that work for the bank អ្នកដែលធ្វើការឲ្យធនាគារ or the people the bank works for. ឬក៏មនុស្សដែលធនាគារធ្វើការឲ្យពួកគាត់វិញ Either you work for the bank
ឬក៏អ្នកធ្វើការសម្រាប់ធនាគារ It's because you have to pay back loan. ពីព្រោះដោយសារតែយើងត្រូវបង់ការប្រាក់ឲ្យធនាគារ Or you keep money in the bank and the bank works for you. ឬក៏អ្នកដាក់លុយក្នុងធនាគារហើយធនាគារធ្វើការឲ្យអ្នកវិញ Which person is you? តើអ្នកជាមនុស្សប្រភេទណា Can you save or are you always spending what you get? តើអ្នកអាចសន្សំប្រាក់បានទេឬក៏ចេះតែចំណាយ And you may say, oh, I don't have enough money to save. យើងពេលខ្លះនិយាយថាអ្នកនិយាយថាខ្ញុំអត់មានលុយគ្រប់គ្រាន់សន្សំទេ But if you don't learn how to save in the little things, you will go down the wrong path. បើសិនជាអ្នកអត់ចេះសន្សំនៅអ្វីដែលតិចតួចដែលមាននោះទេនោះអ្នកនឹងទៅខុសផ្លូវហើយ You can choose where you want to be in 30 years from now. អ្នកអាចជ្រើសរើសថា30ឆ្នាំទៀតអ្នកនឹងទៅនៅទីណា And I want to explain to you that it's important to set a goal. ហើយខ្ញុំចង់បញ្យល់អ្នកនរគ្នាថាគឺជាការសំខាន់ដែលអ្នកនរគ្នាដាក់គោលដៅ If you don't set a goal, you will not reach anything. បើសិនជាអ្នកមិនដាក់គោលដៅទេអ្នកនឹងមិនអាចសម្រេចអ្វីមួយបានទេ How much do you want to have in your bank account? តើអ្នកចង់មានលុយប៉ុន្មាននៅក្នុងធនាគាររបស់អ្នក Think in your head right now. សូមគិតនៅក្នុងគំនិតរបស់អ្នក How much money do you want to have in your bank account one day? តើអ្នកចង់មានលុយប៉ុន្មាននៅក្នុងធនាគាររបស់អ្នកនៅថ្ងៃមួយ And that's your target. Write it down. ហើយនេះគឺជាគោលដៅរបស់អ្នកសូមសរសេរទុក Write it on a piece of paper right now. សរសេរដាក់กระดาษ note របស់បងប្អូនឥឡូវ Do you want to have 5,000 in your bank account? តើអ្នកចង់មាន$5,000នៅក្នុងធនាគារ 30,000 or 50,000? $30,000 ឬក៏$50,000 It's your bank account, you choose. គឺជាធនាគាររបស់បងប្អូនអ្នកដែលអ្នកបានជ្រើសរើស If you don't write it down, you have no plan. បើសិនជាអ្នកអត់សរសេរចុះទេគឺអ្នកអត់មានផែនការទេ If it is hard in the beginning, បើសិនជាវាពិបាកនៅពេលដំបូង it will be easy in the end. ហើយវានឹងងាយស្រួលនៅទីបញ្ចប់ This sentence you will learn from me. នេះគឺជាប្រយោគដែលអ្នកអាចរៀនពីខ្ញុំ If it is hard in the beginning, បើសិនជាវាពិបាកនៅពេលដំបូង it will be easy in the end. ចុងក្រោយវានឹងស្រួល In 1990, a long time ago, នៅឆ្នាំ1990 I had a friend named Tim. ខ្ញុំមានមិត្តភក្តិម្នាក់ឈ្មោះ Tim And this is me, the other guy. ហើយម្ខាងទៀតនោះគឺខ្ញុំ I was 16 years old ហើយខ្ញុំអាយុ16ឆ្នាំពេលហ្នឹង when I had my first job. ពេលដែលខ្ញុំមានការងារដំបូង And I was saving every month. ហើយខ្ញុំសន្សំរាល់ខែនៅពេលនោះ In the first year, I only could save $3.50. ឆ្នាំដំបូងខ្ញុំអាចសន្សំបានគ្រាន់តែ$3កន្លះទេ $3.50 each month I save. អញ្ចឹង$3កន្លះគឺខ្ញុំសន្សំរាល់ខែឆ្នាំហ្នឹង And then as I got a little bit more salary, I could save more. អញ្ចឹងខ្ញុំមានប្រាក់ខែខ្ញុំបានគ្រាន់ច្រើនជាងមុនខ្ញុំសន្សំបន្ថែមទៀត And this continued over the next 35 years. ហើយនេះគឺបន្តរហូតប្រហែលជា35ឆ្នាំ So if you only save a little bit right now, បើសិនជាអ្នកសន្សំតែបន្តិចឥឡូវ you are getting closer to your target. អ្នកនឹងកាន់តែជិតទៅដល់គោលដៅ Because the money will grow when you save it in the bank. ពីព្រោះលុយវានឹងកើននៅពេលដែលអ្នកសន្សំវានៅក្នុងធនាគារ If you don't save it in the bank, you will never have anything. បើសិនជាអ្នកអត់សន្សំនៅក្នុងធនាគារទេនោះអ្នកនឹងអត់មានអីទេ If it is hard in the beginning, បើសិនជាវាពិបាកនៅពេលដំបូង it will be easy in the end. Trust វា me. នឹងស្រួលនៅចុងបញ្ចប់
how to save $15,000 in 12 and a half years. របៀបដែលអាចសន្សំប្រាក់បាន$15,000 នៅក្នុងរយៈពេល12ឆ្នាំកន្លះ Maybe you are 25 years old and you think, I want land and a house. ឬក៏អ្នកអាចអាយុ25ហើយគិតថាខ្ញុំចង់បានឡានចង់បានផ្ទះ Just a small house. គាត់តែផ្ទះទូចមួយឯង How do you save 15,000? តើអ្នកនឹងសន្សំ$15,000 បានដូចនេះ I want to make an example. You can save 100 per month. ខ្ញុំនឹងមានឧទាហរណ៍មួយអ្នកអាចសន្សំ$100ក្នុងមួយខែ Put $100 in your pillow. ដាក់$100នៅក្រោមខ្នើយរបស់អ្នក And in 1 year is 12 months. ហើយមួយឆ្នាំមាន12ខែ So it will take 150 months to save 15,000. អញ្ចឹងនឹងចំណាយរយៈពេល150ខែដើម្បីឲ្យបាន$15,000 It will take 12 and a half years. វានឹងចំណាយពេល12ឆ្នាំកន្លះ All right, that's good. You can do it like that. ល្អយើងអាចធ្វើអញ្ចឹងក៏បាន But I have a better plan for you. ប៉ុន្តែខ្ញុំមានផែនការល្អជាងនេះសម្រាប់អ្នក I asked on Telegram how many people have a savings account and how much is in it. ខ្ញុំបានសួរនៅក្នុង Telegram ថាតើមានមនុស្សប្រមាណអ្នកមានបញ្ជីមានធនាគារសន្សំលុយហើយមានលុយប្រមាណក្នុងធនាគារ Look at that. It's like almost 80% don't even have more than $500. មានច្រើនជាង 80% ដែលមានមិនដល់$500 But many people have already something. This is a beginning. ប៉ុន្តែមនុស្សមួយចំនួនគាត់មានខ្លះហើយនេះគឺជាចំណុចចាប់ផ្ដើម Don't be discouraged if the beginning is small. កុំឲ្យធ្លាក់ទឹកចិត្តបើសិនជាដំបូងវាតិច Because if it's small, it can grow. ពីព្រោះដោយសារតែវាតិចក៏ប៉ុន្តែវាអាចកើនបានធំបាន But if it's zero, it can never grow. ប៉ុន្តែបើសិនជាវា0គឺมันអាចធំបានកើនឡើងទេ Don't be ashamed if your savings beginning is small. កុំឲ្យខ្មាស់អៀនបើសិនជាសន្សំពីដំបូងតិច Keep working. ព្យាយាមក្នុងការធ្វើការ Now, how to save $15 in a smart way? ប៉ុន្តែនេះគឺជារបៀបដែលយើងអាចសន្សំប្រាក់$15,000នៅរបៀបដែលឆ្លាត Put $100 in the bank every month. ដាក់$100ទៅក្នុងធនាគាររាល់ខែ And the bank gives you interest. ហើយធនាគារនឹងឲ្យការប្រាក់ដល់អ្នក I want to look at what this looks like in a very realistic way right now with you. ខ្ញុំនឹងមើលចំណុចកន្លែងនេះឲ្យច្បាស់ So let's go back to this screen. យើងនឹងត្រឡប់មកមើលមិញរូបភាពមិញយើងមិញហ្នឹង So let's say you have zero money right now, but you want to save 100. ឧទាហរណ៍ថាអ្នកអត់មានលុយទេឥឡូវ0ប៉ុន្តែចង់សន្សំ$100 And you keep sorry, let's say you have $100 that you start your bank account with, your savings account. អូខេចេះវិញឧទាហរណ៍ថាអ្នកមាន$100នៅក្នុងធនាគារសន្សំរបស់អ្នក And you wait. And you add every month the 100. ហើយអ្នកដាក់ចូលរាល់ខែ100 And in the other example, it was like 12 and a half years. មានឧទាហរណ៍មួយនេះឧទាហរណ៍ថាយើងសន្សំរយៈពេល12ឆ្នាំកន្លះ But let's take off 2 years, only 10 years. ឥឡូវឧទាហរណ៍ថាយើងយក2ឆ្នាំចេញទុក10ឆ្នាំមកណា And you are somewhere, you average maybe only 5% interest because you choose a bank that gives you less interest. ហើយយើងគិតថាអូខេធនាគារដែលយើងមានហ្នឹងគឺគេឲ្យការប្រាក់យើងតែ 5% ទេ You will reach your goal in less than 10 years. ហើយអ្នកនឹងទៅដល់គោលដៅរបស់អ្នកតិចជាង10ឆ្នាំ Instead of 12 and a half years, you are at the target at less than 10 years.
វាគឺគ្រាន់បើជាងអ្នកទៅដល់គោលដៅរបស់អ្នករយៈពេល12ឆ្នាំកន្លះតែឥឡូវតែ10ឆ្នាំទេដល់គោលដៅរបស់អ្នក Just think about that. ចឹងយើងគិតពីចំណុចនេះ You reach your goal faster. អ្នកទៅដល់គោលដៅរបស់អ្នកលឿនជាងមុន So what did we learn in this example? អញ្ចឹងនៅក្នុងឧទាហរណ៍នេះតើយើងរៀនអីបានខ្លះ We learned that saving at home យើងរៀនបានថាការសន្សំប្រាក់នៅផ្ទះ it takes 150 months to save. គឺត្រូវចំណាយរយៈពេល150ខែក្នុងការសន្សំ So a very long time. គឺយូរមែនទែន But if you put your savings in the bank and have 5% interest, ប៉ុន្តែបើសិនជាអ្នកយកលុយទៅដាក់ធនាគារហើយយើងបានការប្រាក់ 5% you already reach your target in 117 months. That's less than 10 years. អញ្ចឹងអ្នកនឹងទៅដល់គោលដៅរបស់អ្នកនៅរយៈពេលតែ117ខែទេតិចជាងមុន So you saved $11,700. ហើយអ្នកសន្សំ$11,700 and the bank gave you $3,400. ហើយធនាគារឲ្យអ្នក$3,400 The bank increases the money in your savings account. ធនាគារបង្កើនលុយដែលអ្នកសន្សំនៅក្នុងគណនីរបស់អ្នក Smart people, they put the money in the bank and let it grow. អញ្ចឹងមនុស្សដែលឆ្លាតគឺគាត់យកលុយទៅទុកក្នុងធនាគារហើយឲ្យលុយហ្នឹងកើន They don't take a loan. ពួកគាត់អត់ខ្ចីប្រាក់ទេ Remember, the loan is you give money to the bank. ចាំបានអត់ការខ្ចីប្រាក់គឺការយើងយកលុយទៅឲ្យធនាគារវិញ And the bank does not want you to know that if you leave and save the money, they will give you money. ហើយធនាគារគេអត់ចង់ឲ្យអ្នកដឹងទេថាបើសិនជាអ្នកយកលុយទៅដាក់យូរហើយធនាគារនឹងឲ្យលុយអ្នកវិញ So my question for you is what is your money saving goal? ហើយសំណួររបស់ខ្ញុំសម្រាប់អ្នកថ្ងៃនេះគឺថាតើគោលដៅក្នុងការសន្សំប្រាក់របស់អ្នកយ៉ាងដូចម្តេច Let's say you want to save $30,000. ឧទាហរណ៍ថាអ្នកចង់សន្សំ$30,000 How much money do you need to save every month? តើអ្នកត្រូវសន្សំរាល់ខែចំនួនប៉ុន្មាន And how long will it take to get you there? ហើយរយៈពេលប៉ុន្មានដើម្បីឲ្យអ្នកអាចទៅដល់គោលដៅនោះ Okay? And I want to show you another example again. ហើយខ្ញុំចង់បញ្យល់អ្នកជាមួយនឹងឧទាហរណ៍មួយទៀត that will show you how you can calculate this. តែអ្នកអាចក្នុងការគិត And yeah, are you still here, Daro? Yeah, good. So I will show you how you can calculate this by yourself. ហើយខ្ញុំនឹងបង្ហាញអ្នកអំពីការគិតទូទាត់ដោយខ្លួនអ្នក So I share with you all these websites in the group after. ហើយខ្ញុំនឹងតម្លាក់ website នេះឲ្យអ្នកនៅក្នុងក្រុមបន្ទាប់ពីនេះ So let's say you want to save $30,000. ឧទាហរណ៍ថាអ្នកចង់សន្សំ$30,000 And right now maybe you have $10 to open the account. ហើយឥឡូវអ្នកប្រហែលជាមានតែ$10ដើម្បីបើកកុងធនាគារ And you say, yes, I want to grow this in, let's say, 20 years. ហើយយើងគិតយើងនិយាយថាអូខេខ្ញុំចង់សន្សំរយៈពេល20ឆ្នាំដើម្បីវាកើត If you put it on an account where you get like 6% or 6.5%, បើសិនជាអ្នកដាក់នៅក្នុងធនាគារដែលមានការប្រាក់ 6.5% you will have to save $61. អ្នកនឹងត្រូវសន្សំ$61 Every month put $61 on your account. អញ្ចឹងរាល់ខែដាក់$61ចូលទៅក្នុងធនាគាររបស់អ្នក And you will reach your target in 10 years. ហើយអ្នកនឹងទៅដល់គោលដៅរបស់អ្នកនៅក្នុងរយៈពេល10ឆ្នាំ So
It is not a big amount វាអត់ច្រើនទេប៉ុណ្ណឹង to reach 30,000. ដើម្បីយើងទៅដល់$30,000 And now you can say, okay, I can actually spend more money. Or I want to go bigger. You have $100. Let's go 50,000 as a savings goal. ឧទាហរណ៍ថាខ្ញុំមានលុយចំណូលច្រើនតែអូខេខ្ញុំដាក់$100វិញហើយដើម្បីសន្សំបាន$50,000 And in 20 years I want to have 50,000 to buy land and build a house. ហើយនៅក្នុងរយៈពេល20ឆ្នាំខ្ញុំចង់ទិញផ្ទះទិញឡាន And that's $100. $102 you put in your savings account. អញ្ចឹង$102គឺអ្នកយកទៅដាក់នៅក្នុងគណនីរបស់អ្នក So whatever you are saving for, if it's a motorbike or a Durosap, you can use this. អញ្ចឹងអ្វីក៏ដោយដែលអ្នកទាំងអស់គ្នាអាចសន្សំសម្រាប់ទូរស័ព្ទឬក៏ម៉ូតូឬក៏អីបងប្អូនអាចប្រើនេះបាន Exactly. And this is very important if you want to save for a moto, which is, let's say, $2,000. បើសិនជាអ្នកចង់សន្សំសម្រាប់ម៉ូតូឧទាហរណ៍ថាម៉ូតូ$2,000តម្លៃ And you say, I want to save 3 or 2 years for my moto. ហើយនិយាយថាអូខេខ្ញុំចង់សន្សំ2ឆ្នាំសម្រាប់ទិញម៉ូតូហ្នឹង Remember, this is the powerful tool that you have. The bank will give you interest. ហើយសូមចងចាំនេះគឺជាកម្លាំងការប្រាក់ដែលធនាគារឲ្យអ្នក All you need to do is to save $77.8. អ្វីដែលអ្នកត្រូវធ្វើគឺអ្នកត្រូវសន្សំ$77 And in this class, you will actually learn that this is the best way to do it. ហើយនៅក្នុងថ្នាក់រៀននេះគឺអ្នកនឹងដឹងថានេះគឺជាវិធីដែលល្អដែលអ្នកអាចធ្វើបាន If you save for 3 years, បើសិនជាអ្នកសន្សំសម្រាប់3ឆ្នាំ put $50 in a savings account and you will have $2,000 in 3 years. ដាក់$50ចូលទៅក្នុងគណនីរបស់អ្នកនោះអ្នកនឹងទទួលបាន$2,000នៅក្នុងរយៈពេល3ឆ្នាំ I hope you are understanding what I'm trying to say here. ខ្ញុំសង្ឃឹមថាអ្នកនឹងយល់អ្វីដែលខ្ញុំព្យាយាមនិយាយនៅថ្ងៃនេះ We'll answer some questions at the end. ហើយយើងនឹងឆ្លើយសំណួរនៅចុងបញ្ចប់មេរៀនថ្ងៃនេះ I hope you guys are also playing some games on your phone and wasting time. ហើយខ្ញុំគិតថាប្រហែលជាមានអ្នកទាំងអស់គ្នានឹងលេងហ្គេមលើទូរស័ព្ទហើយចំណាយពេលអត់ប្រយោជន៍ But I want to use your knowledge of farming game ប៉ុន្តែខ្ញុំចង់ប្រើគំនិតនៅក្នុងការបង្កើតជា farm game to explain to you an idea the bank do not want you to know. ដើម្បីបង្ហាញឲ្យអ្នកដឹងអំពីគំនិតដែលធនាគារអត់ចង់ឲ្យអ្នកដឹង I want you to think of the bank as a piece of land that you can harvest. អញ្ចឹងខ្ញុំចង់ឲ្យអ្នកគិតថាធនាគារដូចជាដីមួយកន្លែងដែលអ្នកអាចច្រូតកាត់បាន Because in the game you need to buy land. ពីព្រោះនៅក្នុង game ហ្នឹងគឺអ្នកត្រូវតែទិញដី plant the seeds, ដាំឈើ wait, រងចាំ and then you can harvest. ហើយបន្ទាប់មកយើងច្រូតកាត់យកអ្វីដែលយើងដាំបាន You don't sell the land. យើងអ្នកអត់លក់ដី You plant again. គឺអ្នកដាក់គ្រាប់ដាំទៀត You wait again. អ្នករងចាំម្ដងទៀត And then you harvest again. បន្ទាប់មកច្រូតកាត់ម្ដងទៀត Always on the same land. គឺនៅដីដដែលហ្នឹង So let's take this idea and make it very practical. ឥឡូវយើងយកគំនិតនេះហើយយើងបញ្យល់ច្បាស់ថាយ៉ាងម៉េច You would like to have a new phone every 3 years. ឧទាហរណ៍ថាអ្នកចង់បានទូរស័ព្ទថ្មី3ឆ្នាំម្ដង And the new phone that you want costs $645. ហើយទូរស័ព្ទថ្មីដែលអ្នកចង់បានហ្នឹងគឺតម្លៃ$645 If the bank is your farm, បើសិនជាធនាគារជាកសិដ្ឋានរបស់អ្នក how much money is in the bank farm? តើលុយប្រមាណដែលមាននៅក្នុងកសិដ្ឋានធនាគាររបស់អ្នក
so that you can harvest $645. ដែលអ្នកអាចច្រូតកាត់បាន$645 The answer is 3,000. ចម្លើយគឺ$3,000 If you have $3,000 in a savings account, បើសិនជាអ្នកមាន$3,000 នៅក្នុងគណនីសន្សំរបស់អ្នក every 3 years 3 ឆ្នាំម្ដង you can harvest $645. អ្នកអាចច្រូតបាន$645 You never touch the 3,000. អ្នកគឺមិនប៉ះពាល់លុយ$3,000 នោះទេ Because the 3,000 in your account is your farmland. ពីព្រោះ$3,000 ដែលនៅក្នុងគណនីរបស់អ្នកគឺជាដីសម្រាប់ធ្វើកសិដ្ឋាន And the interest the bank gives you is your harvest. ហើយការប្រាក់ដែលធនាគារឲ្យអ្នកគឺជាការដែលអ្នកច្រូតកាត់ I know some of you think, oh, this I need to wait so long, this is so difficult. ហើយជាអ្នកទាំងអស់គ្នាមនុស្សមួយចំនួននិយាយថាអូយូរពេកខ្ញុំត្រូវរងចាំយូរ But let's look at the bigger picture. ឥឡូវយើងមើលរូបភាពឲ្យកាន់តែធំជាងនេះ Let's say you are 25 years old. ឧទាហរណ៍ថាអ្នកអាយុ25ឆ្នាំ And you want to live till 65. ហើយអ្នកនឹងចង់រស់នៅរហូតដល់អាយុ65ឆ្នាំ And during this time you always would like to have a new phone every 3 years. ហើយរយៈពេលដែលអ្នករស់នៅនឹងគឺចង់បានទូរស័ព្ទថ្មី3ឆ្នាំម្ដងរហូត This is 40 years of buying phones and phones and phones. អញ្ចឹងការទិញទូរស័ព្ទគឺ40ឆ្នាំគឺទិញទូរស័ព្ទរហូត So actually what you need to do is you need to start building a free phone farm. អញ្ចឹងអ្វីដែលអ្នកចាប់ផ្ដើមធ្វើគឺបង្កើតកសិដ្ឋានទូរស័ព្ទ free. So how do you do it? Practical. តើអ្នកនឹងធ្វើយ៉ាងដូចម្ដេច You open a free phone farm bank account. អញ្ចឹងអ្នកបង្កើតគណនីកសិដ្ឋានទូរស័ព្ទដែល free ហ្នឹង And for 3 years you put $80 per month in that account. អញ្ចឹងរយៈពេល3ឆ្នាំគឺអ្នកដាក់យកលុយទៅដាក់ក្នុងគណនីហ្នឹង$80រាល់ខែ And then you wait 3 years until you can harvest the interest. អញ្ចឹងអ្នករងចាំ3ឆ្នាំរហូតដល់អ្នកអាចទទួលបានការប្រាក់ And I know some of you go, what, 6 years? This is forever. អញ្ចឹងអ្នកខ្លះអាចនិយាយថាអូ6ឆ្នាំអូយូររហូត But let's really take the big picture and say you are 31 when you have completed your phone farm. ឥឡូវឧទាហរណ៍ថាអ្នកនឹងមានអាយុ31ឆ្នាំនៅពេលដែលអ្នកបង្កើតបានកសិដ្ឋានទូរស័ព្ទ free របស់អ្នក And you still have 34 years of your life ahead of you. ហើយអ្នកនឹងមាន34ឆ្នាំទៀតនៅក្នុងជីវិតរបស់អ្នក But you have a bank account with 3,000 that you use like a farm. ប៉ុន្តែអ្នកមាន$3,000នៅក្នុងកសិដ្ឋានធនាគាររបស់អ្នកដែលអ្នកប្រើទូរស័ព្ទទិញទូរស័ព្ទ And from 31 on you can harvest a free phone every 3 years. ហើយចាប់ពីអ្នកអាយុ31ឆ្នាំហ្នឹងទៅគឺអ្នកអាចប្រមូលបានផលដែលទទួលបានពីកសិដ្ឋានទូរស័ព្ទហ្នឹងរាល់ខែរាល់ឆ្នាំ3ឆ្នាំម្ដង And you never need to save for a new phone. ហើយអ្នកមិនចាំបាច់សន្សំសម្រាប់លុយសម្រាប់ទូរស័ព្ទថ្មីនោះទេ You never need to borrow for a new phone. អ្នកក៏មិនចាំបាច់ក្នុងការខ្ចីសម្រាប់ទិញទូរស័ព្ទថ្មី You harvest the money from the bank. គឺអ្នកច្រូតកាត់លុយដែលបានពីធនាគារហ្នឹង This is what the bank does not want you to know. នេះគឺជាអ្វីដែលធនាគារអត់ចង់ឲ្យអ្នកដឹង In the 34 years you will buy 11 phones. អញ្ចឹងនៅក្នុងរយៈពេល34ឆ្នាំហ្នឹងគឺអ្នកនឹងទិញទូរស័ព្ទចំនួន11គ្រឿង That's a new phone every 3 years. ហ្នឹងគឺជាទូរស័ព្ទថ្មីរាល់3ឆ្នាំម្ដង If you can harvest it, the bank pays all those phones for you.
បើសិនជាអ្នកអាចបើសិនជាយើងអាចច្រូតកាត់នោះបានគឺធនាគារជាអ្នកដែលបង់លុយឲ្យយើងថ្លៃទូរស័ព្ទហ្នឹង If you don't set up the phone farm, បើសិនជាអត់មានកសិដ្ឋានទូរស័ព្ទទេ you are the one who will pay $7,000 for your future phones. អ្នកនឹងបង់ចំណាយលុយមក$7,000សម្រាប់លុយដែលត្រូវទិញទូរស័ព្ទរបស់អ្នកនៅថ្ងៃខាងមុខ I really want you to understand this. This is ខ្ញុំ powerful. ពិតជាចង់ឲ្យអ្នកយល់អំពីចំណុចនេះគឺល្អមែនទែន And once you have, after 3 years, you have finished your phone farm. ហើយបន្ទាប់ពី3ឆ្នាំដែលអ្នកអាចបង្កើតនៅកសិដ្ឋានទូរស័ព្ទរបស់អ្នក Because you put in $80 every month. ពីព្រោះអ្នកយកលុយទៅដាក់នៅក្នុងគណនី$80រាល់ខែ And you wait 3 years. ហើយអ្នករងចាំ3ឆ្នាំទៀត You can harvest $645. អ្នកអាចច្រូតកាត់បានចំនួន$645 And you can buy a new phone. ហើយអ្នកអាចទិញទូរស័ព្ទថ្មីបាន And actually, when you're finished with this, you can work on your motto farming account. ហើយឧទាហរណ៍ថាបើសិនជាអ្នកបញ្ចប់អានេះហើយអ្នកអាចចាប់ផ្ដើមបង្កើតកសិដ្ឋានសម្រាប់ម៉ូតូមួយទៀត If you put $100 per month for 2 years in an account, បើសិនជាអ្នកដាក់$100ចូលក្នុងគណនីរយៈពេល2ឆ្នាំ and you wait 10 years, ហើយអ្នករងចាំ10ឆ្នាំ because a new motorbike lasts for 10 years at least. ពីព្រោះខ្ញុំគិតថាម៉ូតូថ្មីគឺនៅបានរយៈពេល10ឆ្នាំ You harvest $2,280 every 10 years. ហើយអ្នកនឹងច្រូតកាត់បាន$2,281រាល់10ឆ្នាំម្ដង That means the bank gives you money every 10 years to buy a new moto. អញ្ចឹងមានន័យថាធនាគារគឺឲ្យលុយរបស់អ្នករាល់10ឆ្នាំម្ដងដើម្បីទៅទិញម៉ូតូថ្មី Just imagine you have this farm in the bank. ឡើងសាកសម័យមើលបើសិនជាអ្នកមានកសិដ្ឋានបែបនេះនៅក្នុងធនាគារបង And you can harvest because the bank pays you interest. ហើយអ្នកអាចច្រូតកាត់យកផលទាំងនោះបានដោយសារធនាគារជាអ្នកដែលឲ្យការប្រាក់អ្នក Let me explain it to you in another way. ឧទាហរណ៍ថាខ្ញុំនឹងបញ្យល់អ្នកបន្ថែមទៀតពីចំណុចនេះ You have a chicken. អ្នកមានមាន់ You eat the chicken. អ្នកញ៉ាំមាន់ You need to save money to buy another chicken. អ្នកត្រូវតែសន្សំលុយដើម្បីទិញមាន់ថ្មីទៀត But if you don't eat the chicken, ប៉ុន្តែបើសិនជាអ្នកអត់ញ៉ាំមាន់នោះទេ you can eat the egg. អ្នកអាចញ៉ាំត្រពងវាទេពងមាន់ If you keep the chicken alive, you can eat a lot of eggs. បើសិនជាអ្នកព្យាយាមឲ្យមាន់នឹងរស់គឺអ្នកអាចញ៉ាំពងមាន់បានច្រើន So I say don't eat the chicken. អញ្ចឹងខ្ញុំនិយាយថាកុំញ៉ាំមាន់នឹងសោះ If you have money in a savings account, do not take it out. អញ្ចឹងបើសិនជាអ្នកមានលុយនៅក្នុងគណនីសន្សំអញ្ចឹងកុំយកលុយនឹងចេញ Put it in a bank account that gives you a lot of interest. ដាក់នៅក្នុងធនាគារដែលគេឲ្យការប្រាក់ខ្ពស់ And only harvest the interest. ហើយច្រូតកាត់តាការប្រាក់បានហើយ And be patient. ហើយសូមអត់ធ្មត់ Have patience because a baby chicken needs to grow up. It will not bring an egg in the first month. ពីព្រោះដោយសារតែកូនមាន់គឺត្រូវការធំអញ្ចឹងយើងត្រូវរងចាំឲ្យមាន់ធំបាទ What will destroy your goals? តើអ្វីនឹងបំផ្លាញគោលដៅរបស់អ្នក Not setting goals. ការដែលមិនមានគោលដៅច្បាស់លាស់ If you don't set a goal, you will not reach a goal. បើសិនជាអ្នកអត់មានគោលដៅទេអ្នកនឹងទៅដល់គោលដៅទេ If you stop saving, បើសិនជាអ្នកឈប់សន្សំ you will never reach your goal. អ្នកនឹងមិនដែលទៅដល់គោលដៅនោះទេ If you borrow money, បើសិនជាអ្នកខ្ចីលុយ this will destroy your future goal. នេះនឹងបំផ្លាញគោលដៅអនាគតរបស់អ្នក
if you're spending more than you have. បើសិនជាអ្នកចំណាយច្រើនជាងចំណូល The Bible says this. នៅក្នុងព្រះគម្ពីរបាននិយាយថា Money that comes easily disappears quickly. ទ្រព្យសម្បត្តិឬក៏លុយកាក់ដែលមកដោយស្រួលនោះនឹងបាត់ទៅយ៉ាងលឿន But money that is gathered little by little by little by little will grow. ប៉ុន្តែទ្រព្យសម្បត្តិដែលបានដោយសន្សំបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងនោះនឹងកើនឡើង Let your money grow little by little by little. អញ្ចឹងឲ្យលុយរបស់អ្នកកើនឡើងបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដង And keep adding to your savings account. ហើយព្យាយាមដាក់បន្ថែមទៅក្នុងគណនីសន្សំរបស់អ្នក Okay, let's review just a little bit to make it clear. យើងនឹងរំលឹកបន្តិចដើម្បីឲ្យកាន់តែច្បាស់ Why are some people rich? ហេតុអ្វីបានជាមនុស្សឆ្លាតគាត់មាន They wait with their dream and not borrow money. គឺគាត់រងចាំជាមួយនឹងក្តីសុបិនរបស់គាត់ប៉ុន្តែគាត់អត់ខ្ចីលុយទេ They let the money grow in the bank. គាត់ទុកឲ្យលុយកើនឡើងនៅក្នុងធនាគារ Until the money grows and they have more than they saved. រហូតដល់ដែលគាត់លុយរបស់គាត់កើនឡើងហើយមានច្រើនជាងអ្វីដែលគាត់បានសន្សំ And then they can do whatever they want because then they have the freedom to choose. ហើយគាត់អាចធ្វើអ្វីជាមួយនឹងអ្វីដែលគាត់មានហើយគាត់មានសេរីភាពក្នុងការជ្រើសរើស So I want to give you some homework. ខ្ញុំចង់ឲ្យកិច្ចការផ្ទះអ្នកខ្លះ Set your saving target. សូមដាក់គោលដៅក្នុងការសន្សំប្រាក់របស់អ្នក And for you to do this in an easy way, I want you to use this saving goal website. អញ្ចឹងដើម្បីឲ្យស្រួលសម្រាប់អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាចប្រើ website នេះដើម្បីដាក់នៅក្នុងគោលដៅការសន្សំ And you think about if I want to have $100,000. បើសិនជាអ្នកគិតថាខ្ញុំចង់មាន$100,000 And I want to save this in the next 30 years. ហើយខ្ញុំចង់សន្សំរយៈពេល30ឆ្នាំ You can calculate and you see, oh, $90 every month. អញ្ចឹងអូខេយើងអាចគិតនៅក្នុងកន្លែងនេះមានការជួយគិតហើយសន្សំបាន$90ក្នុងមួយខែអាចសន្សំបាន You know why this is? បងប្អូនអ្នកនរគ្នាដឹងតែហេតុអីបានជាយ៉ាងអញ្ចឹង Because you are using the power of the compound saving. ពីព្រោះអ្នកប្រើប្រាស់នៅកម្លាំងនៃការប្រាក់សមាស So you put in $90 every month. $90រាល់ខែចូលក្នុងគណនី And let's say you have a good saving account and you save for 20, 30 years. ឧទាហរណ៍ថាអ្នកសន្សំរយៈពេល30ឆ្នាំ So $90 in 30 years. $90រាល់ខែរយៈពេល30ឆ្នាំ You get maybe 6% average. ហើយអ្នកអាចទទួលបានការប្រាក់ទៅដល់6% See, you are at almost 100,000. អញ្ចឹងអ្នកជិតដល់100,000ហើយ And you see the green line, it's going up a lot quicker than the blue line. អញ្ចឹងអ្នកឃើញបន្ទាត់ពណ៌បៃតងហ្នឹងគឺកាន់តែខ្លាំងជាងពណ៌ខៀវនៅពីក្រោម Because the bank will give you interest on your interest of last year. ពីព្រោះធនាគារគេនឹងឲ្យការប្រាក់លើការប្រាក់របស់អ្នកនៅឆ្នាំមុន So at one point, your interest will be more than the principal, the money that you saved. អញ្ចឹងរហូតដល់ចំណុចមួយដែលការប្រាក់របស់អ្នកច្រើនជាងលុយដើមរបស់អ្នកទៀត But what is the difficult thing about this? ប៉ុន្តែអ្វីដែលជាការពិបាកសូមអ្នកនរគ្នាគិតពីចំណុចនេះ It's patience. គឺការអត់ធ្មត់ All right. So we see here in the year, let's say the year 2041 is actually when we start, 2022 is when we start to earn more interest than the money we saved.
អញ្ចឹងនៅក្នុងឆ្នាំ2042ហ្នឹងគឺយើងចាប់ផ្ដើមលុយរបស់យើងគឺច្រើនជាងអ្វីដែលយើងសន្សំហើយ And I want you to use this website ហើយខ្ញុំចង់ឲ្យអ្នកនរគ្នាអាចប្រើ website នេះ and just play around a little bit ហើយអាចលេងជាមួយវាដាក់លេខបន្ថែមអីសម្រាប់កាសចូលហ្នឹង What does it look like if I put it on, for example, on a bank that has 7%? តើវានឹងកើនដល់ចំណុចណាបើសិនជាយើងមានធនាគារដែលមានការប្រាក់ដល់ 7% The same amount saving, but look at this. គឺការសន្សំចំនួនសន្សំគឺដដែលក៏តែមើលការប្រាក់ដែលកើន And again, if I keep it in the pillow at 0%, ប៉ុន្តែបើសិនជាខ្ញុំដាក់នៅក្រោមខ្នើយគឺការប្រាក់ 0% គឺលុយប៉ុណ្ណឹងដែលខ្ញុំមាន And I can see how it grows. The more percent I have, the more. Can you see this on the screen? I hope you can. Yeah, I can. អញ្ចឹងយើងអាចឃើញថាបើសិនជាភាគរយកាន់តែកើនអញ្ចឹងលុយរបស់យើងដែលសន្សំការប្រាក់ហ្នឹងកាន់តែកើនទៅតាមនឹងដែរ But the key is we need to be patient. ប៉ុន្តែគន្លឹះសំខាន់គឺអ្នកត្រូវតែអត់ធ្មត់ I can come down there to 20 years. យើងអាចបន្ថយទៅ20ឆ្នាំ And I can go up to whatever my bank offers on a savings account, and I can see what actually happens. ហើយអាចតឡើងភាគរយការប្រាក់ដែលតាមធនាគារដែលសន្សំហ្នឹងទៅយើងអាចឃើញថាតើការប្រាក់ឡើងយ៉ាងដូចម្ដេច And you can add here more. Say I want to save $100. ហើយយើង So អាច you can actually play with this website very good. ចឹងអាចដាក់បន្ថែមទៅដល់$100ហើយវានឹងកើនអញ្ចឹងអ្នកអាចប្រើ website នេះក្នុងការគិត Exactly. So I want you to start having or making your goal. You set your target. អញ្ចឹងខ្ញុំចង់ឲ្យអ្នកនរគ្នាចាប់ផ្ដើមក្នុងការដាក់គោលដៅរបស់អ្នក And you need to open an account and start saving if you don't have one. ហើយបើសិនជាអត់មានធនាគារគណនីធនាគារទេសូមបើកគណនីហើយចាប់ផ្ដើមសន្សំ Check the interest fees from different banks. សូមឆែកមើលនៅការប្រាក់ផ្សេងៗពីធនាគារផ្សេងៗ Go inside the bank and walk confidently like a boss. ហើយសូមចូលទៅក្នុងធនាគារហើយដើរដោយមានទំនុកចិត្តដូចជាមេអញ្ចឹង Because now you are the boss of your money. ពីព្រោះថាឥឡូវអ្នកគឺជាមេគ្រប់គ្រងលើលុយរបស់អ្នក You choose the bank. អ្នកជ្រើសរើសធនាគារ And let the bank work for you because you are the boss. ហើយឲ្យធនាគារធ្វើការអ្នកវិញព្រោះអ្នកគឺជាមេ I want to actually show you a bank that I have money in. ហើយខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីធនាគារដែលខ្ញុំប្រើប្រាស់ This is the savings account on Prasac. នេះគឺជាគណនីសន្សំនៅ Prasac. And in here you can top up every month until you reach your goal. ចឹងនៅកន្លែងនេះអ្នកអាចសន្សំប្រាក់របស់អ្នករាល់ខែរហូតដល់អ្នកអាចទៅដល់គោលដៅរបស់អ្នក And in here you see when you begin it's only 2.75. អញ្ចឹងអ្នកឃើញដំបូងពីខែដំបូងគឺអ្នកមានតែ 2.75% But after 18 months it's already 6.5% interest. បន្ទាប់ពី18ខែគឺអ្នកទទួលបាន 6.50% And then 7%. ហើយ 7% Thank you very much for joining tonight. ហើយសូមអរគុណសម្រាប់អ្នកនរគ្នាបានចូលរួមនៅយប់នេះ I really appreciate all of you that were staying and are willing to learn. ហើយខ្ញុំពិតជាសប្បាយចិត្តសម្រាប់អ្នកនរគ្នាដែលនៅក្នុងស្ដាប់ពីដើមដល់ទីបញ្ចប់ហើយចង់រៀន All I want is that people understand that money management អ្វីដែលខ្ញុំចង់បានគឺចង់ឲ្យមនុស្សឬអ្នកនរគ្នាដឹងអំពីការគ្រប់គ្រងលុយកាក់ is the key to freedom. គឺជាគន្លឹះទៅដល់សេរីភាព The freedom to choose. សេរីភាពក្នុងការជ្រើសរើស And when you're living in that freedom, you feel happy. អញ្ចឹងនៅពេលដែលអ្នករស់នៅក្នុងសេរីភាពនោះគឺអ្នកនឹងមានសកម្មភាព Thank you very much and I will see you next week on Thursday at 7 p.m.
so អរគុណអ្នកទាំងអស់គ្នាហើយជួបគ្នាទឹកក្រោយនៅម៉ោងដដែលថ្ងៃប្រហោះម៉ោង 7